ឯកឧត្តមជុនវណ្ណីមានបញ្ជាការរងកងរាជអាវុធហត្ថខេត្តកណ្ដាលជាតំណាងរបស់លោកជំទាវអុកញ៉ាបណ្ឌិតសៀងចន្ទហេងអគ្គនាយកការក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញចូលរួមនៅក្នុងពិធីបុណ្យកឋិនទានសាមគ្គី1ដើម្បីដង្ហែទៅវេប្រគេនព្រះសង្ឃដែលបានគង់ចាំព្រះវស្សាអស់ត្រីមាសនៅទីអារាមវត្តឧត្តមមានជ័យសិរីមុនីហៅវត្តស្ដុកប្រវឹងក្នុងភូមិស្ដុកប្រវឹងឃុំស្ដុកប្រវឹងស្រុករុក្ខគិរីខេត្តបាត់ដំបងដើម្បីប្រមូលថវិកានិងទេវវត្ថុសម្រាប់ទ្រទ្រង់ការកែលម្អសោភ័ណភាពទីអារាមក៏សាងបន្ថែមនៅសមិទ្ធផលនានានិងបានដោះស្រាយភាពខ្វះខាតក្នុងវត្តព្រមទាំងឧបត្ថម្ភដល់ការសិក្សារបស់សាមណសិស្សក្នុងទីវត្តដែលកំពុងមានការខ្វះខាតអាយដាមជុនវណ្ណីក្នុងនាមលោកជំទាវអុកញ៉ាបណ្ឌិតសៀងចន្ទហេងបានមានប្រសាសន៍លើកឡើងពីការរីកចម្រើនលើគ្រប់វិស័យរបស់ព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក្នុងនោះវិស័យព្រះពុទ្ធសាសនាមានការរីកចម្រើនយ៉ាងខ្លាំងសមិទ្ធផលនានាក្នុងទីអារាមមានការកើនឡើងជាបន្តបន្ទាប់ព្រះសង្ឃរាប់ម៉ឺនអង្គបាននឹងកំពុងត្រង់ត្រាប់ធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងប្រជាពុទ្ធបរិស័ទទូទាំងប្រទេសមានជីវភាពរស់នៅធូរធារសមរម្យមានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើបុណ្យកុសលទៅតាមជំនឿរបស់ខ្លួនជាក់ស្ដែងដូចជាបុណ្យកឋិនទានក្នុងថ្ងៃនេះជាដើមអាយរំជុនមនីក៏បានមានប្រសាសន៍ប្រាំផ្ញើសារសួរសុខទុក្ខពីសំណាក់លោកជំទាវអុកញ៉ាបណ្ឌិតទៅកាន់បងប្អូនប្រជាពលរដ្ឋក្នុងស្រុករុក្ខគិរីខេត្តបាត់ដំបងទាំងមូលដោយសារថ្ងៃនេះលោកជំទាវមានភាពមមាញឹកក្នុងកម្មវិធីអង្គកឋិនទានចំនួន2វ័នក្នុងខេត្តសៀមរាបដែលមិនអាចដកឃ្លាពេលវេលាបានសម្រាប់កម្មវិធីថ្ងៃនេះតែលោកជំទាវបានចាត់ឲ្យអាយរំជាប្អូនប្រុសជាតំណាងនៅក្នុងឱកាសនោះផងដែរអាយដាមបាននាំយកនៅបច្ច័យនិងទេយ្យវត្ថុផ្សេងៗដែលជាសទ្ធារបស់លោកជំទាវអុកញ៉ាបណ្ឌិតសៀងចន្ទហេងថ្វាយប្រគេនចំពោះព្រះភិក្ខុសង្ឃព្រមទាំងលោកតាលោកយាយសិលវ័នសុលបតីកងកម្លាំងសមត្ថកិច្ចប្រជាការពារភូមិប្រជាពលរដ្ឋប្រមាណ500នាក់ក្នុងម្នាក់ៗក្រណាត់សមួយដុំថវិកា 60,000 រៀលនិងសិស្សានុសិស្សផងដែរព្រះគ្រូអតបណ្ឌិតតោផាន់ភិរមជំនួយការសម្ដេចព្រះអគ្គមហាសង្ឃរាជានៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះចៅអធិការវត្តឧត្តមមានជ័យសិរីមុនីហៅវត្តស្ដុកប្រវឹងបានមានព្រះថេរាដីកាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវអុកញ៉ាបណ្ឌិតសៀងចន្ទហេងអគ្គនាយកការក្រុមហ៊ុនហេងអភិវឌ្ឍដែលបានផ្ដួចផ្ដើមនៅមហាអង្គកឋិនទានមហាសាមគ្គីរួមជាមួយប្រជាពុទ្ធបរិស័ទដង្ហែមកកាន់ទីអារាមវត្តឧត្តមមានជ័យសិរីមុនីហៅវត្តស្ដុកប្រវឹងនេះដែលបានបរិច្ចាគនៅទុនធានផ្ទាល់ខ្លួនយ៉ាងមហាសាលក្នុងការចូលរួមចំណែកកសាងនៅសមិទ្ធផលនានាក្នុងទីអារាមក៏ដូចជាផ្ដល់ដល់ប្រជាពលរដ្ឋចំណុះជើងវត្តទាំងមូលផងដែរ។